mana. Con sman tha vai da con tha vai da con la bo ke bi a chul chul nang ampe akra da con ban tva te khla sophi con tre cham na thu lo នឹងធ្វើអាក្រក់មិនអាចជាបបោកដកសងគុណគ្នាបានទេតាំងចិត្តធ្វើល្អក៏ធ្វើអស់ល្អខ្ជបខ្ជួនកំណឹកចង់ទៅរកធ្វើអាក្រក់ហើយក៏រំលឹករឿងល្អដែលខ្លួនឯងបានធ្វើដើម្បីលុបលាងភាពអាក្រក់របស់ខ្លួនឯងនោះពេលនេះកូនសងមានពេលណាកុំអាយអស់ឱកាសដូចជាម៉ែសបិនចុងក្រោយរបស់ម៉ាគឺចង់ឃើញកូនម៉ាគ្រប់ឃើញខ្លួនឯងនៅក្នុងភាពត្រឹមត្រូវខ្ញុំសន្យាណាម៉ាណាខ្ញុំនឹងធ្វើជាមនុស្សដែលល្អបំផុតម៉ែកុំពិបាកចិត្តអសារទៅខ្ញុំអីណាម៉ាណាម៉ែមិនដែលពិបាកចិត្តដោយសារកូនទេកូនទេដែលត្រូវមកពិបាកដោយសារម៉ែនោះម៉ែកុំនិយាយអីទេម៉ែកាន់តែនិយាយខ្ញុំកាន់តែមានអារម្មណ៍ថាអូនណែនៅក្នុងទ្រូងខ្លាំងណាស់ម៉ែម៉ែសម្រាប់តែណាម៉ែណាកូនចិត្តផ្លែប៉មឲ្យម៉ែហូបណាមួយមួយម៉ែសួស្តីខ្ញុំម៉ានីងគឺចង់សារភាពកំហុសចង់ប្រាប់ការពិតលោកស្ដាប់ខ្ញុំរៀនខ្ញុំដឹងថាមនុស្សដូចខ្ញុំនេះធ្វើខុសមកច្រើនហើយវាល្មមដល់ពេលដែលខ្ញុំត្រូវនិយាយការពិតទោះបីជាលោកជឿឬមិនជឿវាជាសិទ្ធិរបស់លោកតែយ៉ាងហោចណាស់ខ្ញុំក៏បាននិយាយគឺបែបនេះខ្ញុំមិនមែនកាត់មកមានរូបរាងដូចអ្នកនាងកញ្ញាទេគឺតាមពិតទៅខ្ញុំស៊ីឈ្នួលគេទេខ្ញុំអាត្មានិយមព្រោះតែរឿងផ្ទាល់ខ្លួនព្រោះតែត្រូវការលុយហើយខ្ញុំយល់ថាខ្លួនឯងដាក់ដល់ផ្លូវតលខ្ញុំក៏បានទទួលជោគកម្រងមួយគឺកែសម្ផស្សបន្លំជាមនុស្សម្នាក់ទៀតកើតមកសំរាមតែស្រលាញ់គេយើងមិនសោះ
ឺជារូបរបស់ខ្ញុំពីមុនខ្ញុំគឺជាកូនស្រីតែម្នាក់នៅក្នុងគ្រួសារដែលមានឪពុកគ្មានមុខរបរច្បាស់លាស់ម្ដាយខ្ញុំគឺជាអ្នកលក់ដូរហើយគាត់ក៏ធ្លាក់ខ្លួនឈឺត្រូវការលុយច្រើនខ្ញុំដឹងថាបើគ្មានលុយម្ដាយខ្ញុំមិនអាចរស់បានយូរទេតែខ្ញុំក៏ជឿថាបើមានលុយក៏មិនមែនបានន័យថាជួយជីវិតគាត់ឲ្យរស់នៅជាអមតៈបាននោះដែរខ្ញុំមិនបានចង់ដឹងឬផ្ទាល់ខ្លួនរបស់នាងទេចាត្រូវហើយខ្ញុំមកនេះក៏មិនមែនក្នុងក៏បំណងឲ្យលោកជ្រួតជ្រាបរឿងផ្ទាល់ខ្លួនដើម្បីបរិច្ចាគលុយឲ្យខ្ញុំដែរតែខ្ញុំចង់ប្រាប់ពីដើមចំពីហេតុផលថាហេតុអីក៏ខ្ញុំចង់មកពាក់ព័ន្ធនៅក្នុងជីវិតរបស់លោកធ្វើឲ្យមនុស្សផ្សេងទៀតមានភាពស្មុគស្មាញគឺគួរតែដល់ពេលចូលសាច់រឿងហើយគឺដោយសារតែត្រូវការលុយនោះឯងខ្ញុំក៏បានជួបមនុស្សម្នាក់គេបានបង្ហាញរូបថតអ្នកនាងកញ្ញាចេញមកអញ្ចឹងខ្ញុំនឹងយកឯកសារនេះទៅសិក្សានៅឯផ្ទះជម្រាបលាសិនហើយណាទៅញ៉ាំអាហារពេលល្ងាចជាមួយគ្នាណាល្ងាចនេះយើងគួរតែមានពេលវេលាពិសេសអបអរជោគជ័យដំណាក់កាលបន្ទាប់របស់យើងល្អទេល្អខ្លាំងណាស់ដុកទ័រសំណប់ចិត្តសំឡេងទូរស័ព្ទសិនណាទូរស័ព្ទមិនសំខាន់ទេបេះដូងសំខាន់ជាងតែក្រែងលោកមានអ្នកណាទូរស័ព្ទប្រាប់ពីរឿងតាក់ទងនឹងបេះដូងណាលោកដុកទ័រអាឡូចាន់ឌីខ្ញុំប្រញាប់ទៅឥឡូវនេះហើយមានអីបន្តទៀតខ្ញុំនឹងទូរស័ព្ទមករកចាន់ឌីណាចុះអាហារពេលល្ងាចនឹងកម្មវិធីយប់នេះយើងគង់តែមានពេលវេលានៅជាមួយគ្នាច្រើនទៀតទេរឿងពេលនេះគឺសំខាន់ជាងខ្ញុំទៅសិនហើយណាបានអ្នកនាងកញ្ញាហើយខ្ញុំក៏សម្រេចចិត្តយកព្រមកែសម្ផស្សព្រោះខ្ញុំគិតថាការផ្លាស់ប្ដូររូបរាងខ្លួនឯងបដូរជាមួយនឹងទឹកលុយដ៏ច្រើនដើម្បីបានព្យាបាលម្ដាយរបស់ខ្ញុំក្រោយពេលដែលខ្ញុំកែសម្ផស្សហើយខ្ញុំក៏ត្រូវយកមេរៀនគ្រប់យ៉ាងតែតតងនឹងអ្នកនាងកញ្ញាយកមកហ្វឹកហាត់សម្រាប់ខ្លួនឯងហើយក្រោយមកទៀតខ្ញុំក៏ត្រូវបានគេបង្រៀនឲ្យធ្វើអាក្រក់ដើម្បីឲ្យលោកស្អប់អ្នកនាងកញ្ញាខ្ញុំដឹងម្ដងដែលខ្ញុំធ្វើនោះខ្ញុំមានអារម្មណ៍ថាខ្ញុំខុសខ្លាំងណាស់ការដែលមកបណ្ដំខ្លួនធ្វើជាគេហើយការធ្វើអាក្រក់ធ្វើរឿងដែលគ្មានសីលធម៌ខ្ញុំគឺជាមនុស្សដែលគួរស្អប់ខ្ពើមតែខ្ញុំត្រូវតែធ្វើគ្រប់យ៉ាងខ្ញុំនិយាយប្រាប់លោកអស់ហើយខ្ញុំមិនគិតថាលោកជឿខ្ញុំទេលោកសម្រេចចិត្តបានយកសម្ដីរបស់ខ្ញុំទៅដាក់ក្នុងថង់សម្រាមឬក៏ຕົកត្រង់ណានៃការគិតរបស់លោក
ខ្ញុំមិនថាអីទេណាហើយដែលខ្ញុំមកនិយាយនេះព្រោះខ្ញុំគិតថាវាជាលើកចុងក្រោយដែលខ្ញុំបង្ហាញខ្លួននៅចំពោះមុខលោកហើយអញ្ចឹងបើលោកមានសំណួរអីចង់សួរខ្ញុំខ្ញុំនឹងឆ្លើយប្រាប់លោកគ្រប់យ៉ាងទាំងអស់ខ្ញុំសម្រេចចិត្តឈប់ធ្វើកិច្ចការនេះបន្តទៀតហើយគឺតាមសំណូមពររបស់ម្ដាយខ្ញុំបើលោកគ្មានសំណួរទេខ្ញុំនឹងត្រឡប់ទៅវិញដើម្បីកុំឲ្យរំខានពេលវេលារបស់លោកព្រោះខ្ញុំដឹងថាខ្ញុំគ្មានតម្លៃគ្រប់គ្រាន់នឹងរៀបរាប់ពីទុក្ខសោករបស់ខ្លួនឯងទៅប្រាប់លោកទៀតទេខ្ញុំអរគុណជប់សិនអង្គុយជប់សិនមកនេះអាចប្រាប់ខ្ញុំបានទេថាអ្នកណាជាអ្នកហៅនាងមកចូលធ្វើការទៅលើក្រុងការកែសភ័ពបំឡំខ្លួនគឺជាអ្នកណាហើយអ្នកណាទៅជាអ្នកកែសភ័ពអានាងតើខ្ញុំស្គាល់ពួកគេដែរទេអ្នកនាងមកលឿនហើយល្អខ្លាំងណាស់ពួកគេនិយាយគ្នាមិនធន់ចប់ទេមិនដឹងនិយាយពីអីទេមើលទៅដូចជាតឹងតែងហ្មងមានម្នាក់ទឹកភ្នែកម្នាក់ទៀតគឺចង់ចាំស្ដាប់អរគុណដែលបានទូរស័ព្ទតារិកានេះជាថ្លៃកាត់ទូរស័ព្ទហើយមិនបាននិយាយអីទៀតទេទៅធ្វើការរបស់នាងតាចាអ្នកនាងខ្ញុំនឹងប្រាប់លោកប្រាប់ការពិតថាអ្នកណាគឺជាអ្នកនៅពីក្រោយព្រោះបើខ្ញុំលាក់ទៀតរឿងគ្រប់ចៅនឹងកាន់តែលំបាកនឹងស្មុគស្មាញជាងនេះខ្ញុំនឹងការពិតអស់ហើយរីការពិតស្អីទៅរីគេម្នាក់នោះជាមនុស្សបោកប្រាស់ខ្ញុំទេគេគឺជាមនុស្សបោកប្រាស់ខ្ញុំមិនដឹងថាគេមកពីណាទេតែគេបានស៊ីឈ្នួលអ្នកណាក៏មិនដឹងមកការសម្ភ័ក្របំឡំធ្វើជាកញ្ញាហើយគេក៏មកធ្វើជាបិទចិត្តស្និទ្ធជាមួយខ្ញុំព្រេខ្ញុំខកចិត្តខ្លាំងណាស់ហើយខ្ញុំមានអារម្មណ៍ថាខ្ញុំបានទុកកញ្ញាចាស់មកមួយរយៈព្រោះតែមើលមនុស្សខុសមិនបានដឹងថាអ្នកណាជាមិត្តពិតប្រាកដរបស់ខ្លួនឯងពេលនេះខ្ញុំដឹងហើយថាកញ្ញាគេនៅឯណារីកខ្ញុំរំជួលចិត្តនឹងហេតុការណ៍ដែលមនុស្សស្មានបែបនេះខ្លាំងណាស់មុននេះនាងប្រាប់ខ្ញុំថាអ្នកណានៅពីក្រោយរឿងដែលជួលនាងកែសភ័ពមែនទេចាំគេមកគឺខ្ញុំប្រញាប់ទៅមើលម្ដាយខ្ញុំនៅមន្ទីរពេទ្យខ្ញុំសុំទៅសិនហើយណាខ្ញុំរំជួលចិត្តខ្លាំងណាស់គេបោកប្រាស់ខ្ញុំខ្ញុំពិតជាឆ្ងល់ខ្លាំងណាស់តែអ្នកណានៅពីក្រោយរឿងនេះរីកយើងត្រូវតែជួយស៊ើបគ្នាណាតែអ្នកណាជាអ្នកប្រឌិតរឿងនេះឡើងវាគួរឲ្យខ្លាចខ្លាំងណាស់រីកគេហើយតែខ្ញុំគិតថានាងមិនទាន់បាននិយាយដល់ចំណុចសំខាន់ដែលជាបន្ទូភ្នំភ្លើងនៃរឿងនេះនោះទេត្រូវទេអ្នកនាងមិនទេនាងស៊ីលុយខ្ញុំហើយនាងចង់មកសម្លាប់ខ្ញុំនាងយកសពពោះពេកហើយសុភីខ្ញុំមិនមែនជាមនុស្សងាយឲ្យនាងបោកប្រាស់ក្បត់បានឡើយអត់ទេខ្ញុំមិនបានបោកប្រាស់និងក្បត់ពីអ្នកនាងទេខ្ញុំគ្រាន់តែមានអារម្មណ៍ថាខ្លួនឯងធ្វើខុសខ្ញុំបានជួយធ្វើការឲ្យអ្នកនាងមករហូតហើយ
វាគ្រាន់តែជាសំណុំពរចុងក្រោយរបស់ម្ដាយខ្ញុំឲ្យខ្ញុំកែខ្លួនតែនាងកែខ្លួនបែបនេះមែនទេឲ្យខ្ញុំសុំទោសខ្ញុំមិនទាន់បាននិយាយអ្វីទៀតទេខ្ញុំសុំតែសិនហើយអូអូនាងគិតទេថានាងអាចរួចខ្លួនរស់ហ្នឹងខ្ញុំស្រេកទឹកអូអូនស្រេកទឹកហ៎ចាំផ្លែណាចាំបងចាក់ទឹកឲ្យកាត់អីហ្នឹងមានរឿងអីគឺគ្មានរឿងស្អីទេកែពីបាញ់តាចាំបូតរអាថ្មីចាក់ឲ្យអូនណាចាំផ្លែខ្ញុំមានអារម្មណ៍មិនស្រួលចិត្តសោះសោភីសោភីគេណែណាអត់អីទេសោភីគេចេញទឹកតាមផ្លែនបន្តិចទៀតគេមករកបញ្ហាណាឥឡូវអូនស្រែកទឹកខ្លាំងហើយចាំបងទៅរកកែថ្មិចចាក់ទឹកឲ្យអូនណាអូយសោភីកូនណែណាចាំជួបកូនសូភីបានហើយបងខ្ជិលកែអ្នកដែលនៅជាប់បន្ទប់នេះបានហើយចាំមកផ្លែណាចាំបងចាក់ទៅឲ្យអូនញ៉ាំសូភី
นี่ยับไปแต่มากลับมาช่วยเอาซอพีเก็บไปหยับมารกจำพองนะคือไอ้จีเนี่ยพวกยืนเล่นตบจับจังตัวไอ้ให้ไอ้ตายแต่ไอ้ฮันนี่จีละตะพอลนึกเป็ดไอ้ยืนมันตบจับในน้ำมันเนี้ยคือแบบนี้นี่กรอนตัวจิกาปะมิ้นสำหรับไอ้ตาปนน้อสังคมท้ากรอนไปด่าไอ้จัดจังกี่ตีนให้ไอ้หนึ่งดังท้าเอาไว้ได้กูเถื่อนั่งเหมือนกูเถื่อกับไฟขยมสมรติมันไอ้ตีขยมดังท่าเกนึงทั่วไปบันโตเจ้าหนี้ปีไอ้บ้านในท่าเกมันสมองหนึ่งขยมเกมันคลาดการกับริมนี้เต้มันเต้ก็มารอมไอ้เกขมิ้นออกกาหนึ่งยี่เรื่องต่างอ่อนนี่ใจมอดตีจันดีก็ป้องกันยายทำอีกนั่งช่วงบ้านจัดธนามายังทั่วอสมาร์ตได้ระบกเกมวิ่งวนเกมมันอันยี่ไว้บ้านตีหัดเอ๊ก็จันดีเห็นทั่วเรื่องรับขนาดนี้กลายเยอะหนียิ่งนี้กรันแต่ชดมกบำพลังมกเกกำริมเกแต่ปนังเตมันเต้เตยเฮยปนแตกช่วงบารมีมันเองช่วงกึศท้าบ่มันทวนเลือดปีนิตีไอ้หนึ่งป้าปอดดอมมันในทุนทงอบานมันในจำนะดำใบมันเองฉลาดจึงนี่ก็ช่วงเห็นทวดได้ก้มทาลายบ่มพลายเนี่ยนะตัวชีบ่มพลายคลุนช่วงดำใบสกัดได้สกัดบ่มมันเองก็ช่วงสกัดเลือดบ่งได้ก็ขยมนี่มาเข้ามาเอ้รีมวยก็ลานกรองทั้งไงนี่มันรับจำนัดไว้นี่เอ้เนี่ยนานนึงเรียงนิ้งดูจิตทรอบใครนักไรนี่
ប្រហែលជាមិនមែនអ្នកស្គាល់គ្នាទេមតីនោះតំណងដូចជាទៅចេញពីពេទ្យរមុកចិត្តបាត់ហើយស្លាប់ហើយអុយអុយគេចាំឲ្យនេះអុយអេណែនេះកាត់អីឬអត់ហ្នឹងហ៎នាងនាងចាំមិនហើយនឹងណែនេះនេះកាត់អីឬអត់ហ្នឹងហ៎កញ្ញាអូមិនក៏ស្គាល់ឈ្មោះខ្ញុំអញ្ចឹងណែណែអេណែណែណែសភាដឹងខ្លួនឡើងកុំកាត់អីអសិនណែអេណែណែអុយណែសភាអ្នកមានរឿងអីកើតឡើងចំពោះនាងហើយហេតុអីបានជាមុខរបស់នាងទៅជាបែបនេះជួយទូរស័ព្ទតបខ្ញុំបន្តិចផងខលតបរបស់នាងខ្ញុំចង់និយាយចាំចាំមកហេតុនេះអឺលេខមកខោឆ្កងក៏ក្នុងនៃចេតនាល្អដែរកុំដាក់ទៅគេនៅក្នុងពេលនេះអីខ្ញុំអាអាំងណាទេវតាគេគឺជាមនុស្សល្អសូមឲ្យការជួយសង្គ្រោះរបស់លោកគ្រូពេទ្យជួយគេឲ្យឆ្លងផុតផងសាភៀសាភៀកូនខ្ញុំយ៉ាងម៉េចហើយលោកគ្រូប៉ែនលោកគ្រូប៉ែនលោកគ្រូប៉ែនកូនខ្ញុំយ៉ាងម៉េចហើយលោកគ្រូបានកូនស្រីស្រីកូនស្រីអាយប៉ាសុំទៅប៉ាមិនបានការប៉ាជាមនុស្សមិនបានការមិនអាចមើលថែកូនឲ្យបានល្អតែប្រាប់ប៉ាមកតើមានរឿងអីចំពោះកូនទៅប្រាប់ប៉ាមកសោភាសោភាកូនស្រីសោភាសោភាសោភាកូនប៉ាលោកប៉ាកូនប៉ាកូនប៉ាតែប៉ាមិនបានដល់កំណត់អើយសោភាជីវិតមានរឿងប៉ាមានរឿងល្អមានរឿងអាក្រក់គឺជាខ្សែជីវិតដែលត្រូវឆ្លងកាត់សម្រាប់កូនតែប៉ុណ្ណោះកូនទទួលចោលកម្មតែមិនត្រឹមត្រូវពេលអ្នកនាងបាត់នេះហើយចុងក្រោយមិននេះក៏គិតថាកូនកបមិនស្មោះត្រង់នឹងគេ
គេកូនស្រីតែកញ្ចក់បំផ្លាញមកកូនវិញតាមបីចង្ការប្រមីតែកូនខ្លួនឯងដែលធ្វើឲ្យខ្លួនឯងទៅជាបែបនេះមណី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 ដែលកូនបាននិយាយថាដែលគេជួលកូនកែសុផនមិនមែនទេកូនលោកប៉ារឿងនេះมันសំខាន់ទេសម្រាប់កូនលោកប៉ាជួយមើលថែមកឲ្យបានល្អកូនចង់ឃើញមកចាញ់ពីពេទ្យហើយត្រឡប់ទៅផ្ទះជើងវិញកូនស្អីតែប្រហែលជាគ្មានឱកាសទេលោកប៉ាកូនស្រីលោកប៉ាឈប់ផឹកស្រាមករយៈដែរប៉ាឈប់បានរហូតក៏ល្អដែរកើតមកសំរាមតែស្រលាញ់គេយើងមិនសោះឲ្យពេលមកចេញពីបែតវិញប៉ាជួយនិយាយល្អល្អដាក់កូនបើសិនជាដែរប៉ាកុំដើរចោលផ្ទះដាច់ជោគហើយក៏មានពេលខ្លះប៉ាជួយធ្វើម្ហូបដែលម៉ាក់ចូលចិត្តអើគាត់ពិសារផងណាប៉ាជីវិតរបស់ម៉ាក់ត្រូវការការមើលថែកំឡុងចិត្តការជួយចិត្តទុកដាក់ពេលមនុស្សនៅក្បែរខ្លួនតាមបាត់ទៅប៉ាមិនអក្រក់ទេប៉ាល្អខ្លាំងណាស់តែមកពីពេលប៉ាផឹកស្រាម្ដងម្ដងតែប៉ាមិនអាចគ្រប់គ្រងខ្លួនឯងបានកូនចូលណាប៉ាកូនស្រីប៉ាសូភីកូនខ្ញុំនិយាយទៀតទៅលោកលោកប៉ាសន្យានឹងកូនណាធ្វើជាប្តីដ៏ល្អរបស់ម៉ាប្រកកូនគ្មានអង្ការកូនកូនស្រីប្រកកូនគ្មានអង្ការកូនស្រីនៅមើលសុភីសុភីអ្នកមកតសុភីសុភីសុភីឡើងខ្លួនឡើងកូនសុភីនិយាយមួយប៉ាមកកូនប៉ាជាមនុស្សចោលមកទៀតចាំនិយាយជាមួយនៅប៉ាមកកូនដឹងខ្លួនឡើងដឹងខ្លួនឡើងវិញមកសុភាសុភាThank you.
កញ្ជ្រោលបាត់នេះដែរមិនប៉ះទេមិនអាចមានមនុស្សដែលមានរូបរាងដូចខ្ញុំពីមុននោះទេប្រាប់មកនាងគឺជាអ្នកណាឲ្យប្រកបណានេះអ្នកនាងហេតុអីក៏សួរខ្ញុំបាត់នេះខ្ញុំប្រាប់ហើយថាខ្ញុំឈ្មោះកញ្ញានេះខ្ញុំមិនស្គាល់ស្គាល់អ្នកនាងថាឈ្មោះអីនៅឡើយទេហេតុអីក៏មកសួរខ្ញុំដូចជាខ្ញុំជាពាក់លុយបែបនេះអត់ទេមិនអាចមានរឿងបែបនេះកើតឡើងបានទេនាងមិនអាចមានរូបរាងដូចខ្ញុំហើយក៏មិនអាចមានឈ្មោះដូចខ្ញុំដែរបើសិនជាទឹកដែលនៅក្នុងដៃខ្ញុំនេះអាចបាញ់ជំរះស្បែកមុខខ្លាំងៗរបស់នាងហើយឃើញមុខពិតប្រកបរបស់នាងជាអ្នកណានោះខ្ញុំនឹងបាញ់ភ្លាមអេកុំអីណាព្រោះថាស្បែកមុខរបស់ខ្ញុំនេះគឺជាស្បែកមុខពិតកុំធ្វើអ្វីផ្ដេសផ្ដាសណាបែបនេះហើយតែខ្ញុំមិនបាញ់ណាព្រោះខ្ញុំដឹងថាបាទទោះជាបាញ់បកស្បែកមុខខ្លាំងៗរបស់នាងចេញក៏ចិត្តខ្លាំងៗរបស់នាងនេះក៏មិនអាចលាងជ្រះបានតែនាងនេះជាមនុស្សមកពិភពណាទៅខ្ញុំគិតថាបាននាងជាមនុស្សដែលនៅក្នុងភពផែនដីនេះប្រហែលជាធ្លាប់បានរៀនសូត្រធ្លាប់មានគ្រូសាស្ត្រធ្លាប់មានការទំនាក់ទំនងជាមួយនឹងមនុស្សធ្លាប់មានមនោសញ្ចេតនាជាពិសេសគឺមានបេះដូងខួរក្បាលនិងការពិចារណាថាអ្វីដែលគួរធ្វើនិងអ្វីមិនគួរធ្វើការដែលបំលំខ្លួនមកធ្វើជាអ្នកដតីម្នាក់ទៀតបែបនេះវាគឺជារឿងដ៏ថោកទាបខ្លាំងណាស់ជាពិសេសគឺនៅពេលដែលគេមកចាក់ខ្លួនរបស់គេឈរនៅចំពោះមុខបែបនេះមែនហើយហើយអ្នកបង្កហេតុហើយក៏គួរតែផ្អែកអ្នកដែលចូលរួមផងដែរគឺនាងអើយអើយចាំមកមកពីណាហេតុអីគឺនាងមកធ្វើបែបនេះដាក់ខ្ញុំហ៎ចាំមិនអាចស្គាល់គ្នាចាំមិនអាចមានគំនុំហើយយើងក៏មិនអាចមានរឿងអីជាមួយគ្នាដែរអើយអើយលើខ្ញុំអើយជួយខ្ញុំផងខ្ញុំមកពីជួយខ្ញុំផងអើយរៀនជួយខ្ញុំផងខ្ញុំដឹងកាដែលនាងបន្លំខ្លួនធ្វើជាខ្ញុំកន្លងមកក្នុងចិត្តរបស់នាងក៏មិនស្រួលដែរសោភីកែភ្នែករបស់នាងខ្ញុំអាចអាចដឹងពេលចម្រើនចិត្តកូននាងជាកូនស្រីដ៏ល្អម្នាក់សូមអជិតក្រោយនាងជួបតែរឿងល្អល្អនៅក្នុងជីវិតណាសោភាគេឈ្មោះសោភាគេមិនមិនជាកញ្ញាប៉ុន្មានព្រោះគេមានឪពុកបងជាអូនទេ